សម្រាប់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានបញ្ជាឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវពិភាក្សាជាមួយខាងភាគីប្រទេសជប៉ុនដើម្បីកំណត់តម្លៃសេវាបញ្ជូនកម្មសិក្សាការីទៅបម្រើការងារនៅក្នុងប្រទេសជប៉ុនឲ្យបានសមស្របអាចទទួលយកបានយ៉ាងតិចឲ្យបានដល់ភាគរយក្នុងឆ្នាំ2023នេះក៏ថាភិបាលកម្ពុជាធ្វើឡើងក្នុងជំនួបសំណេះសំណាលជាមួយសហគមន៍ខ្មែរនៅប្រទេសជប៉ុននៅថ្ងៃទី16ខែធ្នូឆ
ជាប្រចាំនៅប្រទេសជប៉ុនកាលពីអំឡុងខែសីហាឆ្នាំ 2023